Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ាត់ខាងក្រោមអត់ដល់ខ្លួនបាត់នេះចូលចំជើងដល់ចូលវិញខ្លាំងគាត់ចាំធាក់ទុកដល់ការស្ទុះវិញដល់លៀតៃតាំងទីទីតាំងខាងក្រោមតាំងខាងក្រោមទៀតបាត់ចូលជួយបាញ់ជួយដល់សាវតាមទៀតទឹកធ្វើនេះដល់សាវទឹកស្បាំងសចូលមកបោះកែឆ្វេងI'm gonna go get some more coffee and I'll be right back.
លោកញ៉ាដល់បាក់មកសៅបាយសំលើទូបន្តបាននិយាយអចង់ទឹកទី3ហើយទឹកធូរពីដល់